ខ្ញុំសូមអរគុណលោកកឹមចន្ទណាម្ចាស់គ្រឹះស្ថានម៉ាញ់បុកដែលបានយល់ព្រមផ្តល់បទសម្ភាសន៍ដល់វិទ្យុបារាមន្ត្រជាតិនៅក្នុងកម្មវិធីជីវិតជោគជ័យនេះឱកាសនេះគ្រឹះស្ថានម៉ាញ់បុកដែលបានបង្កើតនៅក្នុងឆ្នាំ2009និងបានបោះពុម្ពសៀវភៅជាច្រើនក្បាលខ្ញុំបាទជឿថាមានពលរដ្ឋជាច្រើនជាពិសេសអ្នកនិយមអានសៀវភៅបានស្គាល់ឈ្មោះលោក ក៏ប៉ុន្តែប្រហែលជានៅមិនទាន់បានស្គាល់ទេអំពីដំណើរជីវិតរបស់លោកនោះលោកកើតនៅក្នុងឆ្នាំ1906នៅភូមិតមុំស្រុកសង្កែខេត្តបាត់ដំបងលោកជាកុមារកំព្រាឪពុកតាំងពីតូចអ្វីដែលគួរឲ្យកត់សម្គាល់គឺថាលោកចូលចិត្តអានសៀវភៅតាំងពីកុមារភាពមកម្ល៉េះនៅសម័យនោះយើងអត់មានទូរទស្សន៍អត់សូម្បីតែវិទ្យុក៏ខ្ញុំអត់មានដែរផ្ទះខ្ញុំណាព្រោះឯងខ្ញុំ ដូច្នេះមកក្រោយពេលដែលខ្ញុំចូលរៀនអ្វីដែលជាការកំសាន្តតាមរយៈកុនឬល្ខោនហ្នឹងគឺមានតែគួរបំផុតដូច្នេះអ្វីដែលខ្ញុំអាចធ្វើបានគឺសភៅអានបាទហើយសភៅអានហ្នឹងក៏ប៉ុន្តែមិនមានលុយទិញសភៅខ្លួនឯងទេគឺមិត្តភក្តិដែលរៀនជាមួយហ្នឹងគេមានសភៅហ្នឹងចេះតែខ្ចីរបស់គេយកមកអានហើយខ្ញុំក៏ដោយសារតែខ្ញុំវាអត់មានអីផ្សេងមានសភៅអានអញ្ចឹងខ្ញុំ ខ្ញុំត្រូវអានរហូតអានបានច្រើនហើយដល់ចប់វិស័យការអានមកដល់ធំបន្តិចធំតិចខ្ញុំចាប់ផ្ដើមអានសៀវភៅកម្រិតខ្ពស់ខ្ពស់ហើយពីតូចអានប្រឡងលោកភាគច្រើនកាលពីកុមារភាពលោកបានរស់នៅជាមួយម្ដាយដែលជាស្ត្រីមានម៉ាយម្ដាយមានការតស៊ូលំបាកលំបិននោះក្នុងការចិញ្ចឹមកូនតែអ្វីដែលអ្នកម្ដាយតែងតែនិយាយមកកាន់លោកគឺឲ្យលោកខិតខំរៀនសូត្រ ពីពីតែញ៉ាំម្ដាយបានណែនាំលោកលោកនៅចាំជំនិចមែនទេបាទគាត់គាត់ធ្វើច្បាប់តែគាត់ក្រីក្រគាត់មានលទ្ធភាពអត់មិនសូវមានលទ្ធភាពចិញ្ចឹមកូនគាត់ត្រូវធ្វើដំណើរទៅទិញអីវ៉ាន់ឆ្ងាយឆ្ងាយដូចជាប៉ៃលិនគាត់ទៅមកក្រូទេយមលក់ហើយខ្ញុំនៅមិនសូវបាននៅជាមួយម្ដាយទេនៅតែជាមួយម្ដាយមីងដូចនេះម្ដាយខ្ញុំហ្នឹងគាត់ពុះពេលឲ្យគាត់ ជំរុញខ្ញុំឲ្យគាត់បានផ្ដាំផ្ញើខ្ញុំតាំងពីតូចមកគាត់ថាម៉ែខ្ញុំអីចែកកូនទេបាទមានតែចំណេះវិជ្ជាដែលកូនទៅរៀនម៉ែខំតស៊ូដើម្បីឲ្យកូនបានទៅរៀនទៅប៉ុណ្ណឹងឯងគ្មានទ្រព្យសម្បត្តិអីចែកកូនទេមុនរបបខ្មែរក្រហមឡើងកាន់កាប់អំណាចនៅក្នុងឆ្នាំ1969លោកបានរៀនជិតចប់មធ្យមសិក្សាទៅហើយក៏ប៉ុន្តែជាអកុសលរបបអៅខ្មៅក៏បានចូលមកដល់នៅក្នុងរបបខ្មែរក្រហមលោកមានអាយុប្រហែលជា15ឆ្នា
ແລະຍັງຖືກຄົນອ້າຍຕຶງຮົງການລໍາບາກລະຫົດໝາຍມົນສະໄໝປົກປົນນັ້ນກໍຍັງຈູບສົງຄາມຈານແດ່ບໍ່ໃຫ້ຂ້ອຍມາໃນສະໄໝນັ້ນປີຊ្នាំ 76មកហើយនេះជាការទុច្ចិតមួយថាហេតុអីក៏ស្រុកយើងចេះតមានសង្គ្រាមនេះជាការទុច្ចិតមួយហើយមួយទៀតអ្វីដែលខ្ញុំទុច្ចិតហ្នឹងគឺថាជីវិតយើងដល់ពេលដែលយើងត្រូវខំរៀនខំសូត្រហើយដល់ពេលដែលយើងត្រូវស្វែងរកជោគជ័យក្នុងជីវិតស្រាប់តែគេជំរុញឲ្យយើងឈប់រៀនហើយទៅធ្វើស្រែវិញនេះជាការមួយដែលខ្ញុំអស់សង្ឃឹមយ៉ាងខ្លាំង ក្រោយឆ្នាំ1962លោកបានត្រឡប់មកកាន់ភូមិកំណើតវិញនៅក្នុងឆ្នាំ1962លោកបានរៀនអំពីពីពីបែកពពតភ្លាមភ្លាមកាលនោះលោកបានធ្វើដំណើរទៅព្រំដែនខ្មែរថៃនាំទំនិញមកលក់ដូចជាបរតមួយចំនួនធំនៅក្នុងភូមិដែរហើយក្រោយមកទៀតដោយសារតែរបរនេះមានគ្រោះថ្នាក់លោកក៏បានចូលធ្វើជាគ្រូបង្រៀនចុងឆ្នាំ 8ពីនឹងគេជ្រើសរើសគ្រូជំនុំសិក្សាខ្ញុំក៏ទៅដាក់ពាក្យហើយទៅប្រឡង មកគេហើយត្រូវបានជ្រើសរើសជាគ្រូជំនុំសិក្សាសម្រាប់ពីរហើយយើងចូលរៀនគ្រូកសលនៅឆ្នាំ81មកចូលរៀនគ្រូកសលមិនជំនុំសិក្សាឆ្នាំ81ហើយខ្ញុំចេញមកធ្វើជាគ្រូបរៀនផ្នែកគណិតវិទ្យាបាទបរិញ្ញាបត្រដំបងហ្នឹងហើយខ្ញុំរៀនរហូតដល់ឆ្នាំ 6 ដោយសារកម្រៃពីគ្រូបរៀនហ្នឹងចំចាំគ្រូសាវាមិនគ្រប់ព្រោះអីកូនធំធំហើយអញ្ចឹងខ្ញុំក៏សំឈប់មកពីគ្រូបរៀនហ្នឹងដើម្បី មករស់ស៊ីជួយគ្រួសារបន្តមករបរទទួលទានជាច្រើនប្រភេទដូចជាលោកធ្លាប់លក់គ្រឿងអលង្ការលោកបើកក្រុមហ៊ុនទូរទស្សន៍ខ្សែកាប
ហើយនៅក្នុងឆ្នាំ1906នៅទីក្រុងភ្នំពេញនៅពេលនោះលោកបានរកទទួលទានខាងវិស័យអចលនទ្រព្យមុននឹងផ្ដើមការសរសេរសិភើនៅក្នុងឆ្នាំ2008នោះលោកកឹមចន្ទនាបានពិនិត្យមើលរបររកទទួលទានរបស់លោកសិតសំជារបរដែលមានប្រាក់ចំណូលសមរម្យចំណូលល្អមកប្រៀបធៀបជាមួយនឹងការសរសេរសិភើនោះតើមានមូលហេតុអ្វីដែលលោកបានបង្កើតគ្រឹះស្ថានបោះពុម្ពបែបនេះឡើង ក៏ទៅរុស្ស៊ីបានច្រើនជាងក៏ប៉ុន្តែខ្ញុំដល់ដំណាក់កាលមួយដែលថាខ្ញុំរស់អាចរស់បានហើយអាចរស់បានហើយខ្ញុំមិនបាច់ប្រឹងទៀតក៏ខ្ញុំអាចរស់បានដែរបាទដូចតែចង់ប្រាក់ពីការរុស្ស៊ីខ្លះដោយសារយើងក៏ហត់មកច្រើនហើយហើយមួយទៀតដោយសារខ្ញុំបានអានមកច្រើនខ្ញុំគិតថាសុភវិមានប្រយោជន៍ ខ្ញុំមានរយ៉ាដល់អ្នកអានធ្វើដល់ខ្ញុំធ្លាប់អានមកដល់ខ្ញុំធ្លាប់នេះមកខ្ញុំគិតថាខ្ញុំកសាងខ្លួនខ្ញុំពីនៅខេត្តរហូតមកដល់នៅពេញរហូតដល់ខ្ញុំមានផ្ទះសម្បែងអីស្រួលបួលគឺសំខាន់ផុតទី1ដោយខ្ញុំបានអានហើយដោយខ្ញុំអភិវឌ្ឍខ្លួនឯងរហូតដល់ខ្ញុំអាចអភិវឌ្ឍកិច្ចការរស់ស៊ីការងារនិងជីវិតរបស់ខ្លួនឲ្យមិនថាជោគជ័យអីខ្លាំងពេកទេក៏ប៉ុន្តែក្នុងលក្ខណៈមួយដែលថាសមរម្យ អញ្ចឹងដល់ឆ្នាំ2008ហ្នឹងអ្វីដែលខ្ញុំមានមកហ្នឹងខ្ញុំគ្រាន់បានគិតក្នុងចិត្តថាខ្ញុំគួរតែសរសេរសៀវភៅសម្រាប់អនុជនជំនាន់ក្រោយបានមកក្បាលពីក្បាលទៅជាជាងអ្វីដែលយើងស្រឡាញ់អ្វីដែលយើងអានមកហើយហើយយើងដឹងថាការអានហ្នឹងវាមានប្រយោជន៍ជីវិតខ្ញុំអានសៀវភៅមកលោតទោះបីរុស្ស៊ីក៏ដោយទោះបីខ្ញុំនៅបរៀន ទោះបីខ្ញុំធ្វើអីគឺខ្ញុំស្រឡាញ់ពិភពហើយខ្ញុំទៅដល់កន្លែងណាក៏ដោយឲ្យតែជួបសិភៅល្អៗគឺខ្ញុំប្រមូលទិញយកមកទុកខ្ញុំសរសេរសិភៅត្បូងនៅឆ្នាំ2008ហ្នឹងគឺសិភៅប្រាជ្ញាជីវិតកាពិតសិភៅហ្នឹងចាប់ដើមពី2007មកប៉ុន្តែយើងបោះពុម្ពនៅ2008អឺមកដល់ពេលនេះម៉ាច់មកបានបោះពុម្ពសិភៅបានប្រមាណចំណងជើងហើយរហូតដល់ឥឡូវយើងបានប្រហែលជា150ចំណងជើងយើងមានសិភៅបែបចម្រុះមានទាំងសិភៅប្រឡំលោកខ្លះម
ជាពលរដ្ឋយើងខ្លះដែលគាត់មានលក្ខណៈមិនសមរម្យពេលគាត់មានដូចថាដូចជាកងប្រដាប់អាវុធអីដែលជំនាន់ហ្នឹងណាដែលគាត់ងៀមតាមផ្លូវឲ្យគាត់ធ្វើបាបគាត់ជំរិតយល់លុយពីអ្នកធ្វើដំណើរហ្នឹងខ្ញុំចាំអង្គុយគិតថាហេតុអីបានជាមានមនុស្សអញ្ចឹងពេលដែលខ្ញុំសិក្សាយូរទៅខ្ញុំគិតថាដោយសារតែគាត់ខ្វះចំណេះដឹងនេះជាអ្វីមួយដែលវាបំផុសគំនិតខ្ញុំថា ដូច្នេះតើតើឲ្យប្រជាជនយើងនឹងមានចំណេះដឹងបានប្រទេសយើងស្ងប់ស្រួលដូច្នេះនេះវាជាគំនិតមួយដែលថាខ្ញុំមិនបានទៅធ្វើអីធំដុំជាអ្នកដឹកនាំឬជាអ្នកអ្វីដែលធំដុំទេប៉ុន្តែអ្វីដែលខ្ញុំមានក្នុងការជួយចែករំលែកចំណេះដឹងខ្ញុំគិតថាវាជាការរួមចំណែកមួយក្នុងការផ្ដល់ពុទ្ធិដល់ខ្មែរយើងដល់បងប្អូនខ្មែរយើងព្រោះចំណែកតាមរយៈការសរសេរសៀវភៅហ្នឹងតើតើលោកមានអ្វីចង់ចែករំលែកដល់ពលរដ្ឋ ពិសេសយុវជនទេរឿងនេះសំខាន់នៅលើចិត្តរបស់យើងបាទធ្វើអីក៏ដោយគឺនៅលើយើងមានឆន្ទៈឬមិនមានខ្ញុំជឿថាបើយើងមានឆន្ទៈអ្វីក៏យើងអាចធ្វើបានដែរបើសិនជាយើងមានឆន្ទៈថាចង់អភិវឌ្ឍខ្លួនគឺឆន្ទៈហ្នឹងគឺថាវាធ្វើវាមានលក្ខណៈពុះពោក្រុបក្រនថាអ្វីៗវានឹងដោះមកឯងអ្នកខ្លះថាឯងខ្ញុំចង់អភិវឌ្ឍខ្ញុំចង់ប៉ុន្តែអ្វីដែលយើងធ្វើហ្នឹងវាអត់
វាអត់គ្រប់គ្រាន់វាអត់ឲ្យថាកំឡុងជំរុញរបស់យើងនឹងវាអត់ដល់ទេបើយើងចង់បានអ្វីខ្លាំងបំផុតខ្ញុំជឿថាយើងនឹងពុះពៀគ្រប់យ៉ាងដើម្បីរបស់ហ្នឹងខ្ញុំបាទសូមអរគុណលោកគឹមចន្ទាម្ចាស់គ្រឹះស្ថានមាយមុខដែលយល់ព្រមផ្ដល់បទសម្ភាសន៍ដល់វិទ្យុបណ្ដាលអន្តរជាតិនៅក្នុងកម្មវិធីជីវិតជោគជ័យនាឱកាសនេះដោយអរគុណមកជម្រាបលាបាទអរគុណមកជម្រាបលាបាទដើម្បីទទួលបានវីដេអូថ្មីៗសូមចូលទៅ Channel Success Review Click subscribe, hãy chụp xin nhé, đồng đồng, đồng bấy từ tổ bàn video muốn kể.